ជាបន្តសូមរីករាយទស្សនាសាច់រឿងកំប្លែងខ្លីមួយរឿងដែលមានចំណងជើងថាលោកលុនអបអរសាទរបានខ្លាំងខ្លាំងអ្នកនេះបាទអាសូណាស់ព្រៃភ្នំធម្មជាតិពីមុនច្រើនណាស់ដើមឈើសត្វព្រៃតាំងពីមនុស្សលោកចូលមកកាប់ទាំងឈើបាញ់ទាំងសត្វស៊ីស៊ីឆ្អែតផឹកនឹងអាចនឹងទៀតមនុស្សទៅក្តល់កន្លែងនឹងអលីកន្លែងនឹងឥឡូវនៅសល់ប្រមាណដើមនឹងទេបងប្អូនហើយសង្ឃឹមថាមនុស្សលោកឃើញហើយអាណិតកុំកាប់ពួកខ្ញុំអីទៀតទុកឲ្យក្រន់កូនក្មេងជំនាន់ក្រោយគេស្គាល់ហ្នឹងអានេះដើមកញ្ញុងអានោះដើមបេងអានោះដើមធ្នង់អានោះរៀងនួនងាប់បាត់រក់ទូជួយឯងអសូយគាត់បើមកអញនេះអាត្រុកគ្របណាមកស្បុតសច្ចាថាបបងក្បត់អូនសូមអូនទៀកបាញ់ផាស់មកលាយអញរោយតម្រៃអីវាឯមើលឥឡូវយើងមិនដឹងថាថ្ងៃណាថ្ងៃណីទៀតទេពួកយើងបួនដើមនេះប៉ុន្តែអានោះងាប់ប្រើប្រើអារោអញអញអញមុនចឹងតើអញមុនពីតែងាប់ដែរណាមុនអញនៅជាប់ខ្នល់នៅជាប់ខ្នល់ដល់ហើយកុងធ្នើវាបើកមកវាភ្លៀងស្គាល់បរោបុករបស់អញសម្លាំងឯងអញដករឹសរត់តើអញដករឹសរត់មកនៅព្រៃតើអីអាដើមងាប់នឹងឯងងាប់នឹងឯងដឹងគេកាប់ហើយឯងចាំមើលដោយសារអីគេបានលេះថាឯងងាប់នឹងគេកាប់តម្រងអូអញឯមុនអញឯមុនសបាយភ្នែកមើលអាមើលអញនៅក្នុងព្រៃជ្រៅសារអាណាគេគូដឹកសង្សារវាមកគូមកដល់អេបម៉ូតូគៀនដើមអញហ្នឹងហើយគេចាប់ដើមប្រតិបត្តិការហែនហែលហែនហែលដោះអាវដោះខោគៀមគ្នាដូចឆ្កែអញ្ចឹងអញឯងព្រឺរោមចង់ងាប់អាចុកឯងឆ្កែដែរអើយដើមឯងហេងដើមឯងពីមុនបើធំធំចេះគេមកចងកងាប់នឹងឯងកាច់អាធំចេញទៅទូចទូចឯងឃើញវាដែរមកចងកទៀតចាំអត់ដោះអញដោះប្រហែលឆ្នាំហើយតែថ្ងៃហ្នឹងទេមានអារម្មណ៍ថារយជើងអញចង់ធប់ធ្វើដើមឈើអាចង់ធ្វើអីបើយើងកាត់មកដើមឈើនោះទៅពួកអំផ្លាញមកពួកអំផ្លាញពួកអំផ្លាញផ្លាញតែស្លេកអាឈួតនឹងពួកអំផ្លាញហ្នឹងមើលមុខវាហើយគាត់ទៅរស់គេថាដើមឈើឆ្លើយលើឯងដើរលេងសបាយចៃវាយតាមចិត្តជួបស្រស់វមមិត្តណេតណិតតាមចង់ដើររើសអេតចាយស៊ីបាយដាក់ថងចូលចិត្តជីកង់ចែចង់កូនចិនដើរលេងហឺហាចូលហាងហឹកហាក់លួបស្រីលួចលាក់អស់ព្រាក់ពីប្រាណជីកាត់ចោមចៅសំដៅបែកចានអស់ព្រាក់ពីប្រាណឲ្យតែបានរំបត់ហុយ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 អូយមានអីណាអើបានគ្នាអីផ្ទះដៃទេតាកុំអីហែងទៅមកបន្ថៅមកអញវាពីរនាក់នោះស្មាមកវាស៊ីបាយអស់ហើយដឹងទេវ៉ែលឯងវ៉ែលអូអញដើរយឺតណាស់អញសង្ស័យស៊ីបាយអស់ហើយដឹងអើរ៉ែអើយអើយហត់អើយអើយហត់ហើយអញឈើអញមិតអញចឹងអញទៅដល់អង្គភ្នំទៅស្អីអាបកាច់អើយអញស្មារអោស៊ីកាប់ឈើចឹងវាសល់លុយច្រើនឯងអញទាំងហត់ទៅអានមកនេះអេក៏លោវាអស់ខ្លាញ់ក្បាលពោះឯងតែមកអញអស់លឹងហើយតាអាស្បៀងអាហាយហ្នឹងអញយកមកណាហ៎អើយណាបាយទៅហូបតាមផ្លូវនោះណាអញដាក់នៅចង្កេះភ្នំហ៎អីហត់ពេកអញដើរមកតែខ្លួនមកអូឯងຕົងចង្កេះភ្នំមកពេកឯងឃ្លានឯងកាប់អស់ឯងឃ្លានឯងកាប់ឈើឯងឃ្លានឯងអានេះស៊ីដើរទៅស៊ីស៊ីចង្កេះភ្នំហ្នឹងអឯងតម្រាប់ណាដល់ចង្កេះភ្នំ3ថ្ងៃអាជីតែអត់អីអញបានយកមកដែរតាវិញមកហ៎អញវិញមកតាទីមកអើចុះមកមនុស្សលោកនេះនិយាយតែមុខទៅក្រោយទៅមុខទៅក្រោយវិញនេះនេះអញទៅឆែកអីម៉ាយអញវិញមកក្នុងនេះអូយស្អីគេអាជីអញស៊ីមកឆ្អែតដាក់ក្នុងហ្នឹងអស់ហើយអើយតើមកប្រកាំងធ្លីពលហើយឯងចឹងទេអញធំតដមកទាំងជាប់ចកេះណាអញកាប់អស់លក់បានតែ15000ណា
ឯមើស៊ីបែកនោះស៊ីបែកអស់ហើយ 20,000 អើយកាប់ទៅហើយបើយើងមិនកាប់មកគេកាប់ដែរអាយើងកាប់យកមរស់ហ្នឹងទៅនេះអាតាក់ស៊ីឲ្យជួយមើលទូរស័ព្ទតិចមើលអាចចូលឬអត់ចូលសោះបែសេខាទៅគេចូលដូចមែនហ្នឹងកាយកាយ1 2 3កាយកាយឯទៀតត្រង់ជ្រូកលេខកោតត្រង់ជ្រូកត្រង់ជ្រូកអើអូយអាចដាក់ត្រង់ទាចឹងបានចូលសោះដើមហើយទូរស័ព្ទឲ្យវាត្រង់ទាបាទប្រាក់ដាក់ត្រង់ទាគេនិយាយមកវិញថាក្នុងទូរស័ព្ទរបស់អត់មានត្រាចិញ្ចឹមទេអាចមកកបិតឡាគ្រឿនហើយដូចផ្លែងអាគ្រឿនណាទូរស័ព្ទឯងទៅហើយត្រង់ទាបើទូទេទូរស័ព្ទឯងខុសទូរស័ព្ទអាគ្រឿនចាផ្កាយ1 2 3 4មិនត្រង់ទាទេហើយលោកខែលេចអាសាទៅវិនិតភួក្បាលអត់ទេតែស្លេងមកកាប់ឈើយូរដូចខ្មោចចូលមិនហ្នឹងអើអាម៉ាកុំនិយាយខ្មោចអាដើរក្នុងព្រៃអាតែនិយាយកាត់ទៅតែឥឡូវអញអាដើរតាមអញអាដើរតាមកំពុងអង្គុយឆ្ងល់រឿងឆ្កែតែមិនអាឆ្ងល់ឆ្កែវាព្រុសរហូតហ៎ហើយព្រុសយើងស្ដាប់អត់បានសោះហើយវាពៀមព្រមនិយាយនោះចាំឆ្កែនិយាយទៅឯងចេះស្ដាប់ឆ្កែឆ្កែម៉ែទេអានោះឆ្កែកើតព្រូនអញ្ចឹងហើយវាអត់ចេះនិយាយទេអាគ្រឿនព្រុសវាកើតព្រូនហ្នឹងឯងតែឃើញហ៎ឯងចេះហៅមកដែរអាទៅកាប់អត់កើតទេអញលេងអើយទៅកាប់ណាកាប់ទៅខ្ញុំស្ដាប់អត់ចូលទេអានេះងាប់ឲ្យកាប់ទៅគេមិនសូវថាអីទៅកាប់ទៅអញឯងកាប់ណាអាចកាប់នេះអាគ្រឿនកាប់ដើមនេះអាជីឯងកាប់ដើមនោះណែកាប់កាប់មើលប្រយ័ត្នឃើញយន្តហោះចែកគ្នាវើយតែអញកាប់មិនអាចឡំយកអាណាអាតកោមកនោះចំអាជីចៃមួយទេមិនទេមិនទេមកឯងមកកាប់ព្រៃប៉ុន្មានថ្ងៃអាជីទៅកាប់ដើមនេះកាប់ដើមនេះអញដើមនេះហានេះពួកអានឹងរឹងមែនអាថាដើមងាប់នេះគេមិនសូវស្អីឲ្យអានេះអេអញកាត់ហើយទៅកាត់ណាកាត់ទៅអាចកាត់ដើមនេះហើយចំដើមឈើចេះដើមអីអាអាចកាត់ណាអាចកាត់នេះថាជួយកាប់គ្នាសិនទៅអត់ជួយអេលុបលុបលុបអេលុបអូអាចជួយអាយអាដើមឈើលើអញណាអូអូយអានេះទៅមកអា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 ហ៎អញកាប់អីអាស្អីតែដើមឈើលេងសើចចានអានេះវិញធ្វើអាបាច់បិទប្រយទៅទៅហើយចាំស្មានណាទៀតចាំត្រេតខាងនេះអាគ្រឿនអាគ្រឿនយ៉ាក់ដើមឈើលុបជ្រុលដៃហ្នឹងឯងដួលហើយទៅចំអញទៅអាគ្រឿនឯងកាប់ណាស់ហើយអូបងនេះអញជួយកាប់វាដល់ពេលវាអញវាជួយកាប់អញផងខ្មោចរត់លាក់អន្តៈរកឃើញខ្មោចរត់លាក់អន្តៈរកឃើញខ្មោចយកលាក់អន្តៈរកឃើញខ្មោចយកលាក់អន្តៈរកឃើញខ្មោចយកលាក់អន្តៈរកឃើញបត់លូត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 ខ្មោចយកលាក់អន្តៈរកឃើញខ្មោចយកលាក់អន្តៈរកឃើញបត់លូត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 អត់ហេងទៅដើមឈើមកដើមវិញទៅណាបាត់ណាអីអាចំបលៃអញប្រកែមែនខ្ញុំយកលាក់អន្តៈរកឃើញបត់លូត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 អីអញសង្ស័យអ្នកតាឡងហើយចុះស្អីគេនេះបត់លូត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 អើយកុំអីបត់លូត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 សុំទុកអាដើមធំទុកកាប់ស្អែកល្អវិញថ្ងៃហ្នឹងទៅលក់បានលុយប៉ុណ្ណោះចាយប៉ុណ្ណោះសិនតែកាប់អស់នេះទៀតស្អីអត់មានអីកាប់ទេកុំកាប់ខ្ញុំអីលោកអើយនៅសល់តែមួយដើមនឹងទៀតទេតែអស់ដើមឈើទៅប្រយ័ត្នមេឃលែងភ្លៀងប្រយ័ត្នទៅជារាំងស្ងួតលែងមានទឹកលែងមានធម្មជាតិកូនចៅជំនាន់ក្រោយគ្មានអីមើលអញមិននិយាយច្រើននេះស្អីអញមកកាប់ទៀតហើយអាយគេកាប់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 អាយតម្រាំបានដើមប៉ុណ្ណឹងនេះមិនតិចរយឆ្នាំទេណាមិនកាប់ទេអញកាប់ទោះបាននិយាយតចំមត់អញច្រើនពេកតើបើគេនឹងឯងមកកាប់គង់ស្អីឯងកាប់ដែរទេគាត់ប៉ះឯងឈឺខួរឯងតម្រាំបានដើមប៉ុណ្នេះឯងសួរប្រមាណ100ឆ្នាំច្ដូនច្តាឯងមកដាំមែនអីដូនតាអ្នកដាំដាំឥឡូវហើយឯងដើមឈើនេះបងតាឯងទៀតអើមកតាមមើលតំណាងឪឯងប្រមាណឆ្នាំប្រមាណប៉ុណ្ណឹងខំណាស់100 200ឆ្នាំអីហ្នឹងមុខលបមកដោឯងមកកាប់អីឯងមុខបងរោឯងមកកាប់មុខលបមកដោឯងរោដាំឈើនិយាយតតឹងភុះឡើយសាច់មកកាប់ហើយមិនបកកែច្រើនទេកុំកាប់ខ្ញុំអីលោកខ្ញុំស្គាល់លោកច្បាស់ណាស់លោកកូនតរឹមមែនទេមិនកើតទេស្អែកគេមកកាប់ដើមឈើមកដើមនេះហើយអញ្ចឹងខ្ញុំយ
យប់នេះទៅបញ្យល់សពវាកុំឲ្យវាមកកាប់បើវាកាប់អស់ម្ដងទៀតចប់ហើយអត់មានដើមឈើឲ្យក្មេងជំនាន់ក្រោយមើលទេទៅហើយធ្វើអីវាផងបងតែឯងច្រឡំដាក់ក្បាលមកស្បែកជើងខឹងឯងដែរតែធ្វើស្អីវាម៉ែម៉ែម៉ែប្រពន្ធរាប់ឆ្នាំប៉ុណ្ណឹងខឹងម៉ែខ្ញុំឃើញម៉ែមកកម្រើមួយថ្ងៃនេះខឹងអឹងកូនឯងហ្នឹងថៃខឹងគាត់ថៃទៀតអើយថ្ងៃខឹងក៏ខឹងខឹងទៅពេលអីវាផងពេលជប់ឡានស្អិតល្មួតគ្រប់ចង់ងាប់ឯងប្តីប្រពន្ធគ្រប់គ្នាខ្ញុំរៀបកន្លែងអឹងប្តីហ្នឹងស្អប់ហ៎អើយម៉ែបើម៉ែខឹងគ្នាអត់ទៅតែមិញអត់មានធ្វើអីខុសហ្នឹងមិនសាមញ្ញថៃម៉ែធ្វើអីគេលេងគេសឹកសឹកយកតកដាក់ក្នុងអាវអីតិចចង្អត់ផ្លត់មាត់ជេរម៉ែវាបន្តិចហ្នឹងខំណែអត់និយាយរកឯងមកទឹកឯងយកហ្នឹងកូនឯងដេកកដាលឲ្យកូនឯងដេកគៀនខាងនោះខ្ញុំរៀងឯងដេកកដាលហ្នឹងមកឈប់គេអើយអើយមកបងខាត់ឯងកុំឯងហ្នឹងឯងឡើងលុះព្រលឹងអស់លីងកុំសង្ឃឹមកុំសង្ឃឹមបានលឹកអីសោះល្ងីមិញទៅគួយទឹកឯងមកស្រះហ្នឹងអាចឡៃណាមកគួយលួចមើលឯងមកគួយទឹកហិចប្រុសសោះហ្នឹងខ្លាចដែរអើមើលឯងគួយស្រាតរហូតអូយគេខ្ពើមើលផងអើយនេះឡើយអូកូនហើយកូនអាសូរទ្រង់ឪផងឡើងអឺឡើងភ្នំម្ដងក្លាខែផងវិញទៅខំហីអត់ទេកូនមិនទៅរកក្លៀតតាមផ្សេងទៅកូនអត់ទេកូនឯងហ្នឹងឯងកដាលអុយអញខំចង់ពងចាំនេះនេះឡាដេកហ្នឹងចាកូនឯងទៅដេកវត្តមកយកកូនណាអរេខ្ញុំកូនស្រីខ្ញុំកុំអស់ហើយខ្ញុំទៅដេកវត្តខ្ញុំប្រាប់ណាខ្ញុំអស់អារម្មណ៍ហើយខ្ញុំចាស់ហើយខ្ញុំគ្មានអារម្មណ៍ហីមកកូនឲ្យចុះមានសំខាន់លើអារម្មណ៍ខ្លួនឯងណាឲ្យកូនទៅដេកទឹកម្ដងបែរឯងអើយទឹកម៉ែអាណាលោកមកស្មានហ្នឹងហូនណាទៅដេកទឹកឯម៉ាក់ម្ដងទៅទៅប្រេង100កូនតាទៅទៅទៅឥឡូវម៉ែធ្វើអីធ្វើកូនដេកម៉ាក់គ្មានធ្វើស្អីកូនឯងទៅដេកស្អីអក្រក់ស្ដាប់មិនធ្វើអីធ្វើទៅមិនខែលោកម៉ែគូខ្ចាល់ឲ្យប៉ាដល់យមមុនទៅពោការីសិនមួយមកថាអើយផាសវើណាមកស្មើនឹងមានហត់មានអីបើវាជ្រុលវាកុយមើលទៅនឹងទៅដែរដឹងនេះវាអត់មើលទៅម្ដងខ្ញុំប្រាប់វិញមួយហ៎អើយចុះអើយខ្ញុំលើសល់ថ្នាំមកងុយដេកមកក្របម៉ែម៉ែខ្ញុំមានថ្នាំកដៅមកក្របមិញខ្ញុំស្ដាប់លឺម៉ែនិយាយអីអូយសាំតោះឯងដេកពួនបាយទេបានតើឲ្យកូនដេកមួយថ្ងៃណាពឹងណជប់ដល់ពេលកូនឯងទៅកូនឯងមានគ្រួសារមានអីទៅកូនឯងយល់ហើយពីសុភមង្គលក្នុងគ្រួសារនេះឡាមកកញ្ញោខ្លោកលើនឹងគេញ៉ាំមកគេញ៉ាំយប់ឲ្យគុណណាស្វិតរីហើយថយអញខំលេបថ្នាំលេបអីហើយលេបថ្នាំស្អីថ្នាំអីគេថ្នាំបាយបានហ្នឹងណាហើយដល់ពេលវាលេបបាយបានហើយមើលជុំគុណចុយមើលមកកំពើឯលេបថ្នាំស្អីខ្ញុំឃើញឯងទិញថ្នាំស្អីហ្នឹងអូយមកឯងកុំមកអត់ឃើញសោះបងចូគេអាថ្នាំស្អីគេដែលឯងទិញទុកលើទូហ្នឹងណាបាយបើទៅយប់លើហ្នឹងឯងអាថ្នាំស្អីដែលឯងទិញទុកលើទូហ្នឹងខ្ញុំឃើញវាសសខ្ញុំហើមខ្ញុំជើងខ្ញុំមុតដៃកោខ្ញុំយកមកលាបមេជើងស្អីឡើងវិញឡើងបន្តដៃមេជើងចុំឯងជើងឡើងបន្តដៃអាចចូលអញលេបមកសង្ស័យបារាហីចឹងនោះចង់និយាយថាអាថ្នាំហ្នឹងវាមានទឹកមានសសហើយខ្ញុំយកមកលាបជើងជើងខ្ញុំមុតដៃកោមែនអញថាមែនមែនអីលេបអត់ទូអញសិនទេខ្ញុំលាបអស់ទៅអីຕົកមែនកាគេខ្ញុំលាបតែ2ម៉ោងមែនធម្មតាធម្មតាខ្ញុំលាបតែ2ម៉ោងឡើងមេជើងខ្ញុំប៉ិនកោដៃអញខំទៅកាប់ភ័យចងក់ប្រមាណដើមបានមកគ្រប់ហ្នឹងឯងថាមកផ្ដាច់ហើយអីចាំថាស្អីឯងប្រាធម្មតាសិនឆុយកូនចាជួចូលចូលមកនិយាយណឹកខំណាស់មកគុំមកដេញខាងទួយឪឡើងភ្នំស្អប់ណាប៉ណ្ណេះក៏អាចចូលចាំឡាខែញ៉ាំបងមកដល់ហើយបែមឃើញខ្ញុំខាត់បែមកទៅនោះអេមីអូនឃើញចាទិញនំប៉ាវស៊ីកូនអត់ទេទៅមកបែបនោះអាណាងាកមើលអញចកែខ្ញុំត្រង់ទីកែអស់ទៅយោលេងចូលនិយាយទៅខ្ញុំឡើងភ្នំទៅកាប់ឈើនឹកឯងអើយនឹកមកមកចូលចូលមកបងឯងថានឹកកូនណានឹកកូនណាដល់ពេលយប់ឡើងដេញមួយម៉ែធំហីកុំនិយាយចឹងកូនចូលមកបងចូលមកអូយមើលមើល
អូយស្លៀកសពុតទៀតបន្ធូរសាមអីដំណឹងឲ្យស្លៀកសពុតថាមើលវាមើលខ្ញុំប្រាប់ថាកូនកំងចឹងឲ្យធ្វើបន្ទប់បែកប្រមឯងក្បាលចាំចាំចាំឆ្នាំក្រោយធ្វើបន្ទប់ឲ្យវាមកឲ្យលឿនណាកុំកុំអានកុំអើញ៉ៃញ៉ៃមកឲ្យក្មេងដេកឈិនមើលអូដល់តាវាដេកមកតាវាអៀនយើងវាដើរចេញណាទៀះនឹងទៀះអ្នកកាប់ឈើណាមួយទេនេះមុខនេះមិនមែនទេនឹងហើយអោអស់លោកដែលបំណងកាប់ដើមឈើស្អែកថ្ងៃនេះខ្ញុំមកបយលសពឯងបើឯងកុំកាប់ដើមឈើមកដើមនឹងខ្ញុំនឹងអោមាសឯងមួយថ្ងៃមកកញ្ចប់ថ្ងៃមកកញ្ចប់សុំទុកតែម្ដាលមកទេអើបងអើយតែកណាអស់ដើមឈើអស់ទាំងសត្វព្រៃអស់ទាំងមេឃអស់ទាំងទឹកភ្លៀងទៀតទុកទៅឈប់ទៅឈប់កាប់ឈប់អីទៅសល់តែម្ដាលនឹងទេឥឡូវបើសិនថាមិនកាប់ខ្ញុំអោមាសថ្ងៃមកកញ្ចប់ថ្ងៃមកកញ្ចប់អូនេះប្រពន្ធគាត់ប្រពន្ធគាត់គឺជាអ្នកទុកលុយទុកកាក់យើងទៅវិញហើយអូយធំក្លិនអីដូចអំអូហ៎អូហេដាក់អីស្មានហ្នឹងអត់ចង់ទេអត់ចង់ទេបងបងមានពីណាគេមកប្រាប់បងថាអត់ឲ្យបងកាត់ដើមឈើទេដើមឈើស្អីគេគេថាយកមាសអូយតែចេញមកអូយអូយមកខ្ញុំមកខ្ញុំអឺចឹងតើបងខ្ញុំធំក្លិនសុខាហួងម៉ែមានអូណាម៉ែវាអីមិនមានគេមកបញ្ជូនសពខ្ញុំហ៎យល់សពស្អីគេគេថាអាយើងទៅកាត់ដើមឈើគេទៅសពមកដើមគេថាលើយើងកាប់ហើយហើយបើគេបើសិនជាយើងឡើងកាត់អាប់ឈើគេហ្នឹងគេយកមាសឲ្យយើងមួយថ្ងៃមួយកញ្ចប់ណាអូនយល់សោះសោះណាឃើញមាសមែនទេអូនមែនអឺមែនតាយល់សោះសោះមិនមែនមែនតើហ្មងកុំកុំយកញ៉ាញ់កូនវិកមាសអស់ហើយកូនវិកមាសម៉ែវិកមាសអីអីបងមកទុកឲ្យគេដឹងអូនទៅបងឯងបងឯងយល់សោះខ្លាចជាការពិតអញ្ចឹងមកឯងបាច់ទៅកាប់ទេតានេះមួយថ្ងៃបានមកកញ្ចប់មួយថ្ងៃបានមកកញ្ចប់ឯងដើមឈើមានបារមីគេកាន់មែនណាតើអួតអ្នកភូមិសិនណាអីកុំមកកុំមកហាកុំអូនណាវិកតំណេញលឿនមកហើយចាស់ជើងជើងធ្វើធ្វើខ្លួនជើងជើងរើសបានតែជើងមកសាក់ក្បាយផ្កាម្លេងឆ្លាញ់គ្នាលេងលេងហើយកើតស្រែងអពីងភូមហើយវាស្អីគេហើយអត់ដឹងខ្យល់អីហ្មងហើយសើចស្អីនេះកំពុងឧបាកចិត្តរកអីមិនបានរកអីបាយខ្ញុំមិនសើចអីបាយបាយទៅបើយើងឧបាកចិត្តគឺនឹងគួយឧបាកចិត្តចាំញ៉ាំអេស្អីណាអុយមីងបែបមកអឺមកបបួលបោះលេងណាបបួលអញលេងត្រេះហ៎អានេះស្អីគេថៃហ្នឹងក៏អូធំខ្លាំងឯងខ្ញុំតន់បានអីណាគាត់បាត់ចមោះបាត់មាត់នោះអូមកឆ្អេះឯងទៀតណាវ៉ាវកោបាទៅឆ្នាំមកលេងឈូងហីណែមអូណែមានមានមានស្អីគេថាស្អីហ្នឹងមួយស្អីគេអត់ដឹងឯងណាអូយស្អាតបាទហ្នឹងតិចបាទអូចាអីគេអូអីគេមកតិចមកហាត់ទៅធំធំឈឺហាត់ទៅឈឺឈ្ងុយឈ្ងុយហ៎គេមិនគេមកគេតាប់ហិតតាប់មកមាសមាសមាសអូយមាសមាសអូនបានតែច្រើនមកគូយតែបបាក់អីគាត់ទៅកាត់ឈើមកវិញយល់សពមាសពេញកន្ទែលមែនអី
អឺកាប់ដើមឈើធំធំហ្នឹងដល់ទៅយប់ឡើងគាត់យល់សោះថាដើមឈើហ្នឹងមកប្រាប់ថាកុំទឹកខ្ញុំអីខ្ញុំអត់មានថ្ងៃមកមកចាប់ថ្ងៃមកចាប់គាត់យល់សោះហ្នឹងណាយ៉ាងហ្នឹងមានពេញកាតេលអូឥឡូវបាញ់កាតេលមានមិនប៉ុណ្ណឹងអាសំចាំងអាកាប់យកមានមិនចាប់មកឯងចាប់មកឯងមកឯងមកចាប់យកមករងឯងអូចាំគេកុំភ្លើឲ្យភ្លើម៉េះភ្លើម៉ែហ្នឹងអឺកុំទៅល្ងងភ្លើពេកបដាំឈើឲ្យមានឈើធំហាក់ទឹកអស់បងទៅណែមីងប្រាប់បាកុំជីកចោលអាមួយថ្ងៃមកកញ្ចប់មួយថ្ងៃមកកញ្ចប់កាលណាមានទៅជីកឲ្យទម្រុះគោះចូលបងចូលឯងទៅបាល់ទៅបាល់មកឈើដូចជាតយប្រាប់ទៅមែនយកថ្ងៃមកកញ្ចប់តាមមានមកអើកុំភ្លើដល់យកទាំងព្រឹកទាំងគល់មកមីងប្រាប់ថាទៅជួយសិនហីមិនមកចែកពីធំមកទៅជួយគេអត់ប៉ុនឯងនិយាយទៅតាមពិតយើងតែបើកដើមឈើដើមឈើនោះមានមាសច្រើនណាស់បើយើងទៅចាំយកមួយថ្ងៃមកកចប់ចែកអត់ថ្ងៃណាគេមកកាត់អានមុនយើងនឹងអស់មាសហ្នឹងអញ្ចឹងមានកាប់ឲ្យគាស់មើលថាមាសវាមានប្រមាណតោនៅកន្លែងហ្នឹងឥឡូវចាំដើមឈើមកសិនណែហ្នឹងមុនគាត់ហ្នឹងដើមឈើមុនហ្នឹងតែគាត់មកប៉ុតតែម្ដងហើយតែប្រកាច់ទៅស្មារតីរឿងចប់ហើយយកដើមឈើទៅកាប់ចោលខ្ទេចអូយអាយពូនេះពូនម្លេះអាយពូនទេនិយាយមែនទេអាចទៅរកដើមឈើលេងអានោះកាប់ចោលអស់ឥឡូវមានបានលេងប៉ុណ្ណឹងថាបញ្ចប់សាច់រឿងទេអាយទៅបិចមើលវាអត់អញតែឃើញដើមឈើហ្នឹងកើតជន់បាត់ឯជើងនេះអាយស្គួតអាយចូលក្រោយឆាវាស្វាឬចាប់ហើយអាយជីកាប់ចោលអស់លីអាយនិយាយមែនទេទៀតអញដឹងហើយចូលមកអញកាប់ឥឡូវប៉ុណ្ណឹងអាលេងកើតអត់លេងបានដល់លេងតអាយលោកកាប់ឈើស្ទើកាប់មនុស្សថែមហ្មងអញអូនេះហើយដើមឈើដែលខ្ញុំឃើញកាលមុននោះអូដូចដើមទេតើនេះបើអស់គុលអញកាប់អីគេឆ្កល់នេះនេះក្បិតមែនតើណាប្រកាច់គប់អុយមុនលោកយោទីក្រៃម៉េវិញហ្នឹងចាំបាច់កោវាងប់កោមិនទៅអាចរៃនេះហើយសម្លាប់យើងឯងកាប់ដើមឈើយើងងាប់ហើយងាប់ចង្អោមបានហើយងាប់ហើយងាប់ហើយងាប់ហើយបានហើយអញមិនទាន់បានវាយទេអីងាប់ហើយតែរបស់យោឯងលោភលន់យើងវងឯងនឹងហើយឯងចង់មានចង់បានចង់បានលុយឲ្យលុយហើយឯងតែមកកាប់ផ្លែមកដើមនឹងទៀតក្បត់ជូលអញហើយអត់ត្រាក់ទេសម្លាប់វាចោលតែប្រងទៅងាប់ហើយទៅសម្លាប់ខ្ញុំទៅខ្ញុំខ្លាចហើយខ្ញុំអានេះហើយលើបលុនជារឿងចាប់ហើយទៅវិញបាយអាមើកាត់ដើមឈើបិចក្រោយចោលអរគុណច្រើនបើរឿងកប្លែកក្លែងសិនរបស់ចាប់រងរបស់ឆ្កោសូមមេត្តាកាត់ទេវិញពួកដែរបានសុខគុណច្រើន